ាការយកចិត្តទុកដាក់ជាប្រចាំសម្ដៅពង្រឹងសុវត្ថិភាពគុណភាពម្ហូបនិងចំណីអាហារដែលកំពុងចរាចរលើទីផ្សារជូនបងប្អូនប្រជាពលរដ្ឋនាព្រឹកថ្ងៃទី25ខែកុម្ភៈឆ្នាំ2020មន្ត្រីសាខាកម្មគណត្រូលខេត្តពោធិ៍សាត់សហការជាមួយនឹងមន្ទីរពាណិជ្ជកម្មខេត្តដឹកនាំដោយលោកតូចចកុយប្រធានសាខាកម្មគណត្រូលខេត្តបានចុះត្រួតពិនិត្យទំនិញខូចគុណភាពនៅផ្សារស្វាយដូនកែវនិងផ្សារអូតាប៉ោងស្រុកបាកានដើម្បីស្វែងរកទំនិញខូចគុណភាពនិងចំណីអាហារដែលផ្ទុកដោយសារធាតុគីមីធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទានការចុះត្រួតពិនិត្យនេះមន្ត្រីជំនាញបានធ្វើការពិនិត្យទៅលើគុណភាពអាហារកំប៉ុងភេសជ្ជៈដបភេសជ្ជៈកំប៉ុងដបជ័រចំណីអាហារវេចខ្ចប់ដោយក្រដាសនិងថង់ប្លាស្ទិកដែលអាជីវករដាក់តាំងលក់តាមតូបនីមួយៗជាមួយគ្នានេះបានធ្វើតេស្តទៅលើយីហឺត្រីប្រឡាក់ត្រីបបែលស្ករត្នោតនិងបង្អែមជាច្រើនមុខប៉ុន្តែរោគមិនឃើញមានសារធាតុគីមីនោះទេមន្ត្រីជំនាញបានបង្រៀនឲ្យអាជីវករប្រជាពលរដ្ឋនិងសិស្សានុសិស្សចេះមើលទំនិញដែលហួសកាលបរិច្ឆេទកំណត់កំប៉ុងកំពិតឬប៉ោងអាចបណ្ដាលឲ្យមានច្រេះខាងក្នុងប៉ះពាល់ដល់សុខភាពអ្នកទទួលទានមិនតែប៉ុណ្ណោះបានចែកផ្ទាំងរូបភាពផ្សព្វផ្សាយពីសុវត្ថិភាពចំណីអាហារជូនដល់អ្នកទិញអាជីវករនិងសិស្សានុសិស្សដើម្បីបានយល់ដឹងបង្ការទប់ស្កាត់ទាំងអស់គ្នាប្រធានសាខាកម្មគណត្រូលខេត្តពោធិ៍សាត់លោកតូចចៅកុយបានក្រើនរំលឹកដល់អាជីវករទាំងអស់ត្រូវលក់តែផលិតផលណាដែលមានសុវត្ថិភាពមានកាលបរិច្ឆេទកំណត់ត្រឹមត្រូវជៀសវាងប្រជាពលរដ្ឋទិញយកទៅទទួលទានកើតជំងឺផ្សេងផ្សេងត្រូវចំណាយថវិកាមួយផ្នែកធំដើម្បីព្យាបាលព្រោះតែចំណីអាហារដែលគ្មានសុវត្ថិភាពនេះលោកបានណែនាំដល់សិស្សានុសិស្សឲ្យឈប់ហូបនំកំទេចមីចាហួយដូងត្រីចង្កាក់និងសាច់ញាតសំប៉ែតដែលច្រកថង់ប្លាស្ទិកព្រោះអាហារទាំងនេះវាបណ្ដាលឲ្យក្អករលាកបំពង់កគ្រុនពោះវៀននិងក្ដៅខ្លួនពិសេសក្មេងៗដែលចូលចិត្តទទួលទានត្រូវរៀបចំទុកដាក់មុខទំនិញឲ្យបានត្រឹមត្រូវទៅតាមប្រភេទដោយបែងចែកប្រភេទចំណីអាហារនិងប្រភេទគីមីដូចជាសាប៊ូឲ្យនៅដាច់ឆ្ងាយពីគ្នាព្រមទាំងបានបង្រៀនដល់អ្នកលក់និងអ្នកទិញឲ្យចេះមើលទំនិញហួសសុពលភាពនិងអនុវត្តទៅតាមច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសុវត្ថិភាពលើផលិតផលទំនិញជៀសវាងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអាចប្រឈមចំពោះមុខច្បាប់ថែមទៀតលោកតូចចៅកុយបញ្ជាក់ថាបើអាជីវករនៅតែបន្លំលក់ទំនិញខូចគុណភាពនិងប្រើប្រាស់សារធាតុគីមីដាក់ក្នុងចំណីអាហារទៀតលើក្រោយនឹងមានការផាកពិន័យទៅតាមច្បាប់ជាក់ជាមិនខានប៉ុន្តែទោះជាយ៉ាងណាក្នុងការចុះប្រតិបត្តិការនេះមន្ត្រីជំនាញរកមិនឃើញមានទំនិញហួសសុពលភាពនិងចំណីអាហារមានផ្ទុកសារធាតុគីមីនោះទេដោយសារតែអាជីវករមានការយល់ដឹងនិងមានការប្រុងប្រយ័ត្នខ្ពស់